ធ្លាក់សបង្កដោយពពួកមានរោគផ្សិតគឺមានផលរំខាននិងមានផលប៉ះពាល់ច្រើនមែនទែនដល់សុខភាពបន្តពូជរបស់ស្ត្រីបងប្អូនដឹងអត់ការធ្លាក់សបង្កដោយពពួកមានរោគផ្សិតអ្វីដែលធ្វើឲ្យស្ត្រីពិបាកបំផុតគឺទី1រមាស់ខ្លាំងរមាស់ពិបាកទ្រាំរមាស់ទាំងផ្នែកខាងក្រៅនៃទ្វារមាសរមាស់ទាំងផ្នែកខាងក្នុងនៃទ្វារមាសជាពិសេសបើសិនជាស្ត្រីធ្លាក់សរមាស់អត់បាត់ធ្លាក់សញឹកញាប់ឬក៏ស្ត្រីកើតមានបញ្ហានឹងចាប់ពី3ដងក្នុងមួយឆ្នាំឡើងទៅកើតឲ្យបាត់ឲ្យកើតបែបនេះគឺអាចបង្កឲ្យបញ្ហាធ្លាក់សងពពួកមេរោគផ្សិតនេះទៅជារ៉ាំរ៉ៃពិបាកព្យាបាលពិបាកក្នុងការដោះស្រាយទី2មិនត្រឹមតែធ្វើឲ្យយើងធ្លាក់សងមានការរមាស់រំខានដល់ការរស់នៅប្រចាំថ្ងៃទេសូម្បីតែស្ត្រីរស់នៅជាមួយដៃគូក៏មានការឈឺចាប់ហើយទ្វារមាសរបស់ស្ត្រីងាយក្នុងការរលាកការស្ងួតស្ត្រីដែលកើតផ្សិតភាគច្រើនពេលនៅជាមួយដៃគូហើយតែធ្លាក់សតែងតែរមាស់ហើយមានការហើមចាអ្វីដែលសំខាន់បើសិនជាស្ត្រីមានគម្រោងក្នុងការយកកូនទាំងដែលខ្លួនឯងកំពុងតែកើតផ្សិតធ្លាក់សរមាស់គឺពួកគាត់ពិបាកក្នុងការមានមិនមែនថាគាត់អត់អាចមានកូនទេគាត់អាចមានប៉ុន្តែពិបាកក្នុងការមានដោយសារតែពេលដែលស្ត្រីកើតផ្សិតទ្វារមាសរបស់ស្ត្រីក្តៅហើយងាយក្នុងការរលាកនៅទ្វារមាសចឹងពេលដែលនៅជាមួយគ្នាយើងមានគម្រោងក្នុងការយកកូនធម្មតាយើងតែបញ្ចូលទឹកកាមចូលទៅចឹងដល់ពេលដែលស្បូនក្តៅទ្វារមាសក្តៅខ្លាំងពេកទឹកកាមនោះអាចហែកចូលដល់ដៃស្បូនបានទេចឹងធ្វើឲ្យស្ត្រីពិបាកមានដោយសារតែទឹកកាមនោះគឺក្តៅហើយអាចនឹងធ្លាក់ចេញមកវិញអស់ហើយអ្វីដែលសំខាន់ដល់ពេលដែលការផ្សិតរ៉ាំរ៉ៃយូរខ្លាំងពេកក៏ងាយបង្កធ្វើឲ្យស្ត្រីរលាកមាត់ស្បូនធ្វើឲ្យស្ត្រីធ្លាក់សញឹកញាប់ធ្លាក់សជាប្រចាំបង្កទៅជាក្លិនមិនល្អដូចជាក្លិនឆ្អាបក្លិនជូរក្លិនស្អុយនិងមានការឈឺចាប់ប៉ះពាល់ដល់សុខភាពអង្គផ្លូវភេទដូចគ្នាចឹងបងស្ត្រីណាខ្លះកំពុងកើតមានបញ្ហាផ្សិតសូមបញ្ញាស្វែងរកដំណោះស្រាយបើបងប្អូនអត់ចង់ជួបបញ្ហាទាំងអស់នេះហើយសម្រាប់ដំណោះស្រាយគឺខ្ញុំមានជូនបងប្អូនតែព័ត៌មានលម្អិតសូមបងប្អូនទំនាក់ទំនងមកនឹងខ្ញុំជាមុនសិន